បាទសូមគោរពជាសួរបងប្អូនបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ចន្ទរាដុល្លារបាទថ្ងៃនេះដែរខ្ញុំបាទទៅតកាត់បានឡាន Nissan Frontier បាទត្រង់វែងប្រភេទប៉ុង1បាទឡានដែលដូរម៉ាស៊ីន Prado ម៉ាស៊ីនមិនសុទ្ធបាទរួចហើយបាទអញ្ចឹងឡាននេះសម្រាប់បងប្អូនដែលគាត់ត្រូវការដឹកវ៉ាន់ច្រើនច្រើនហើយត្រូវការប្រភេទត្រង់វែងបាទហើយឡានដែលបានដូរម៉ាស៊ីនមិនសុទ្ធហើយបងប្អូនអាម៉ាស៊ីន Prado បាទអញ្ចឹងបងប្អូនអ្នកគ្នាដែលគាត់ដែលខ្លាចថាវាស៊ីសាំងស៊ីអីហ្នឹងឥឡូវបងប្អូនអាចមិនពិបាកទៀតទេបាទអញ្ចឹងឡាននេះគឺម៉ាស៊ីនសំណុំពីជប៉ុនមកតែម្ដងបងប្អូនគេដូរដាក់ម៉ាស៊ីនក្បាលគីបបងប្អូនណាក្បាលសំណុំពីឃ្លាំងបាទហ្នឹងហើយអញ្ចឹងបងប្អូនអាចតាមដានមើលតួឡានមើលអីមួយជុំជាមួយនឹងខ្ញុំបាទសិនបាទមុននឹងបងប្អូនអញ្ជើញមកមើលផ្ទាល់ដល់ឃ្លាំងបន្ថែមទៀតអញ្ចឹងខ្ញុំនឹង live ឲ្យលម្អិតជូនបាទផិនភាកឡានបាទអញ្ចឹងការតនីយើងតនីជូនមូលអត់មានបុកមានប៉ះពីកាត់តយទេបងប្អូនណានៅសំណុំនេះបាទនេះឡានឆ្នាំផលិតវា2007បាទ Nissan Frontier បាទឬក៏ Nissanដែលណាវរាប្រាដោអញ្ចឹងណាបាទពួកវាដោម៉ាស៊ីនប្រាដោម៉ាស៊ីនជប៉ុនហើយបងប្អូនយើងដែលធ្លាប់ដឹងពីគុណសម្បត្តិនៃម៉ាស៊ីនជប៉ុនដឹងហើយបងប្អូនហើយអត់មានភ័យបារម្ភមើងស៊ីសាំងស៊ីអីទេវាប្រើម៉ាស៊ីនមិនសុទ្ធបាទហើយជាអញ្ចឹងបងប្អូនយើងដែលគាត់យកទៅដឹកឯវ៉ាន់បែបសំចៃបាទឡើងចុះតាមខេត្តចូលចំការបាទផ្លូវចិត្តផ្លូវឆ្ងាយសម្រួលដល់ការដឹកគឺបងប្អូនអាចប្រើបាទមកឆ្ងាញ់តែម្ដងបងប្អូនណាបាទហ្នឹងហើយហើយមួយទៀតដែរបាទយើងខាងខ្លាំងយើងក៏មានការជួលម្ដងបងប្អូនយើងតាមសម្រាប់អ្នកដែលគាត់មានមុខរបរគាត់អត់តន់តែមានលទ្ធភាពទិញលុយសុទ្ធទិញដាច់ 100% បាទអញ្ចឹងមើលបងប្អូនអាចទម្លុះសុទ្ធបាទដោយមិនចាំបាច់មានលុយចូលរួមឬក៏ប្រាក់កក់ទេបាទសំខាន់បងប្អូនមានមុខរបរច្បាស់លាស់ CVC ល្អមកគឺងាយស្រួលមែនតើបងប្អូនណាបាទហ្នឹងហើយយើងមើលផិនភាឡានបងប្អូនណាខ្ញុំបង្ហាញពីតួសាច់ដែកជើងក្រោមនេះគឺនៅស្អាតបងប្អូនប្រភេទពណ៌ Nissan នេះជាប់ចំណាត់ថ្នាក់លេខ1ទៅលើសាច់ដែកក្រាស់ក្រាស់តួសាក់ស៊ីរបស់វាមាំមាំមែនតើបងប្អូនណាបាទជាបងប្អូនដឹងហើយពណ៌ Nissan Frontier វាស៊ីសាំងច្រើនបន្តិចអញ្ចឹងបានជាហេតុនេះហើយបានជាម្ចាស់គេហ្នឹងក៏ចំណាយលុយដូរម៉ាស៊ីន Prado ដាក់ចូលវិញបាទគេលើកមកសំណុំវាដាក់ចូលតែម្ដងអញ្ចឹងទៅវាធ្វើឲ្យឡានហ្នឹងគឺមិនចាំបាច់ភ័យបារម្ភបាទវាការស៊ីសាំងអីដូចកាលដែលវានៅសំណុំមកវាបាទអញ្ចឹងម៉ាស៊ីនស្អាតបាទតួល្អអញ្ចឹងគឺចំណេញទៅដល់ការដឹករោស៊ីរបស់បងប្អូនឥឡូវនេះគឺលេងកាងលេងអីហើយមុខក្រោយវាស្អាតបាទហើយមួយទៀតជាប្រភេទត្រង់វែងអញ្ចឹងបើសិនជាបងប្អូនគាត់ជាអ្នកលក់ដូរបាទត្រូវការដឹកឯវ៉ាន់ច្រើនច្រើនអញ្ចឹងណាគឺគាត់ចំណេញបាទចំណេញហើយមិនបាច់ភ័យទេបងប្អូនតម្លៃឡាននេះក៏យើងដាក់ធូរថ្លៃដែរហើយបងប្អូនមើលផែនជើងក្រោមសាច់ស៊ីអីគឺស្អាតណាខ្ចីហ្មងឡង់សខ្ចីស្អាតហ្មងបងប្អូនមកទួឡានគឺអស់ទាស់ហើយបងប្អូនអរគ្នាណាបាទហើយម៉ាស៊ីនក៏ជាម៉ាស៊ីនសំណុំរបស់ជប៉ុនបាទម៉ាស៊ីន Prado ដែលគេលើកមកដូរបាទអញ្ចឹងម៉ាស៊ីនវាដែលនេះមកគឺស្អាតបងប្អូនណាបាទឆៃឡាននេះគឺបងប្អូនដែលត្រូវការដឹកគឺមិនបបាក់ទេបងប្អូនជាចំណេញបានច្រើនបាទអញ្ចឹងសម្រាប់អ្នកលក្ខខណ្ឌបងរំលោវិញគឺងាយស្រួលបងប្អូនចង់អត់មានលុយចូលរួមក៏បានបងប្អូនចង់រំលោសិត 100% ដែលមិនមានលុយចូលរួមប្រាក់កក់អីក៏អត់បញ្ហាសំនៅផ្ទះជួលក៏សិក្សាបានដែរឯកសារងាយស្រួលត្រឹមតែតញ្ញបានសុភ័យគ្រួសារសម្បត្តិកំណើតធំធំនឹងទៅហើយអ្នកលក់ដូរមើលតាមមុខរបរគាត់ណាមើលអ្នកធ្វើការមើលតាមប្រាក់ខែទៅអញ្ចឹងមើលហ្នឹងហើយអញ្ចឹងការថតរបស់ខ្ញុំមកដល់បងប្អូនខាតពេលច្រើនទេអញ្ចឹងឲ្យបងប្អូនមើលពីតួឡានជាមុនសិន
ហើយសាច់ដែកសាក់ស៊ីបាតក្រោមសិនព្រោះអានេះគឺជាចំណុចធំបំផុតនៃការមើលឡានហ្នឹងហើយហើយចំណុចចុងក្រោយគឺម៉ាស៊ីនបាទអញ្ចឹងឲ្យតែតួឡានសាច់ដែកល្អម៉ាស៊ីនល្អហើយបងប្អូនប្រើទៅវាសន្សំចិត្តការដឹកជញ្ជូនទំនិញអាជីវកម្មគ្រួសារបងប្អូនគ្រប់តាមតម្រូវការអញ្ចឹងបងប្អូនខ្លះគាត់យកទៅដឹកបន្លែផ្លែឈើដឹកតរេនដឹកចេកដឹកស្វាយទៅខ្លះគាត់យកដឹកគ្រឿងសំណង់ទៅខ្លះគាត់ជិះចូលចំការជិះអីចឹងទៅបាទបាទអញ្ចឹងបងប្អូនចង់បានឡានដែលនៅស្អាតល្អដែលទៅមកដល់បងប្អូនមើលទៅអូខេមកខ្ញុំថតយឺតយឺតនេះដើម្បីឲ្យបងប្អូនមើលពីតួឡានជាមុនសិនបាទអញ្ចឹងតើមើលប៉ុណ្ណេះពេញផ្នែក 80% បងប្អូនមកដល់ផ្ទាល់មើលបច្ចាក់តាម 20% ទៀតគឺអត់ខុសទេណាបាទសម្រាប់ប្រិយមិត្តថ្មីដែលទើបទៅចូលមកក្នុង Channel របស់ខ្ញុំបាទឬក៏ Facebook Page ខ្ញុំថ្មីថ្មីជួយ Like ជួយ Follow អ្នកមួយមកនៅលើ Facebook មកលើ YouTube ចុច Subscribe ហើយដាក់កណ្ដឹងទៅបើនៅលើ TikTok ចុច Follow ហើយឲ្យបេះដូងអ្នកមួយមកបាទដើម្បីយើងមានកម្លាំងចិត្តបន្តទៀតក្នុងការថតបាទផ្សព្វផ្សាយជូនបងប្អូនយើងណាបាទតាមដានជាមួយនឹងខ្ញុំបាទទៅបងប្អូនណាបាទនេះយើងមើលប្លុកម៉ាស៊ីនបាទនេះយើងនឹងបង្ហាញពីម៉ាស៊ីនប្រាដូឃើញទេបាទអញ្ចឹងគឺអត់អស់ភ័យបារម្ភរឿងការស៊ីសាំងស៊ីអីទៀតណាព្រោះម៉ាស៊ីនមួយសុទ្ធបងប្អូនដឹងហើយ100គីឡូវាស៊ី7 8លីត្រមួយសុទ្ធវាឆេះងុំសំចៃយើងច្រើនបាទនេះម៉ាស៊ីនជប៉ុនបងប្អូនអរគ្នាឃើញទេអញ្ចឹងបងប្អូនត្រូវឲ្យបើតើបានឃើញតើបានម៉ាស៊ីនពួកម៉ាស៊ីនសិនជប៉ុននឹងមកប្រើគឺអស់តោះហើយបងប្អូនណាអត់ភ័យព្រួយបាទដឹងតែជិះទៅដឹកអីឡើងចុះឆែកឆ្ងាយចិត្តអីមកអែមបាទតម្លៃថ្លៃក្រោបងប្អូនអ្នកគ្នាអាចមកមើលផ្ទាល់ចាំជជែកគ្នាថែមទៀតបានឬក៏បងប្អូនទិញដាច់អីគឺអត់បញ្ហាស្រ័យលទ្ធភាពបងប្អូនគិតថាងຕົកលុយខ្លះធ្វើដើមរស់ស៊ីកុំឲ្យទិញអស់ពីខ្លួនពេកបងប្អូនរំលោះសត100%ទៅសិក្សាតែមួយថ្ងៃពីរថ្ងៃឬក៏ពីរថ្ងៃដកឡានភ្លាមៗតែម្ដងបងប្អូនណាបាទចុះវីដេអូនេះខ្ញុំក៏មានប៉ុណ្ណឹងដែរអរគុណច្រើនអញ្ចឹងបើចាប់អារម្មណ៍ឡានមួយគ្រានេះសូមបងប្អូនតាក់ទងមកវឺតវឺតឲ្យតាន់មកតាន់ឡាននៅមានតាមឆាត Facebook ក៏បានតាមឆាត Telegram ក៏បានខ្ញុំដាក់នៅក្រោមចំណងជើងនឹងហាយបងប្អូនណាអរគុណច្រើនជួបគ្នាមួយខ្ញុំនៅវីដេអូក្រោយទៀតបាទបាយបាយ